អធិការស្គិជនជាតិទីគ្រប់យងិមឺចាប់អារម្មណ៍ទៅពនធនឹងបច្ចុប្បន្នភាពប្រចាំថ្ងៃនៃជំងឺកូវីដ19នៅក្នុងដំបន់អាស៊ីនដោយក្តត្រឹមព្រឹកថ្ងៃទី24ខែមីនាឆ្នាំ2021ដំបន់អាស៊ីនមានអ្នកឆ្លងជំងឺកូវីដ19ចំនួន4.61លាននាក់និងអ្នកស្លាប់ជាង8.97ម៉ឺននាក់នេះបើយោងតាមតំណែងពីកិច្ចហត្ថពព្វតាមដានការរីករាលដាលនៃជំងឺកូវីដ19លើពិភពលោក Worldometer កត្រឹមខែ8ប្រកថ្ងៃទី24ខែមិថុនាឆ្នាំ2021ចំនួនអ្នកឆ្លងជំងឺ Covid-19 នៅក្នុងប្រទេសសមាជិកអាស៊ានបានកើនឡើងដល់4,618,329អ្នកហើយក្នុងនោះមានអ្នកស្លាប់ចំនួន89,558អ្នកផងដែរនេះបើតាមតំណែងពីគិហិតទំពួតតាមដានការរីដានៃជំងឺ Covid-19 លើពិភពលោក WHO Indonesia នៃតៃជាប្រទេសមានចំនួនអ្នកឆ្លងនិងស្លាប់ដោយសារជំងឺ Covid-19 ច្រើនជាងគេក្នុង នាំសមាជិកអាស៊ានទាំងអស់បន្ទាប់មកប្រទេសហ្វីលីពីននិងប្រទេសម៉ាឡេស៊ីខាងក្រៅនេះជារបាយការណ៍នៃការឆ្លងរាដាជំងឺ COVID-19 ក្នុងប្រទេសអាស៊ានកាត់ត្រឹមព្រឹកថ្ងៃទី24ខែមិថុនាឆ្នាំ2021ឥណ្ឌូនេស៊ីឆ្លងចំនួន2លាន33,421នាក់ស្លាប់55,594នាក់ហ្វីលីពីនឆ្លងចំនួន1លាន37,232នាក់ស្លាប់23,928នាក់ម៉ាឡេស៊ីឆ្លងចំនួន5 ប៊ីសែន116000អ្នកស្លាប់4637អ្នកថៃឆ្លងចំនួន228539អ្នកស្លាប់1744អ្នកមីយ៉ាន់ម៉ាឆ្លងចំនួន149927អ្នកស្លាប់3269អ្នកសង្ហបារីឆ្លងចំនួន62470អ្នកស្លាប់35អ្នកកម្ពុជាឆ្លងចំនួន44711អ្នកស្លាប់475អ្នកវៀតណាមឆ្លងចំនួន ចំនួន13947អ្នកสลับ70អ្នកลายฉลองจํานวน2076អ្នកสลับ3អ្នកនិងប្រតិប្រៃនីฉลองจํานวน256អ្នកสลับ3អ្នកកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda Foodpanda ដឹកជូនលឿនពីอาหาร